ម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌ ICU តម្រូវឲ្យអតីតសមាជិកបក្សសង្គ្រោះជាតិប្រកាសទ្រព្យសម្បត្តិក្រោយពីអស់តំណែងលោកសុខខេងណែនាំឲ្យមន្ត្រីនគរបាលនៅទូទាំងប្រទេសបន្តបញ្ជូលពលរដ្ឋអំពីសភាពការនយោបាយនៅកម្ពុជាក្រសួងជំនាញបញ្ជាឲ្យបិទទីតាំងផលិតស្ករថ្នោតខ្លែងខ្លាយលោក Donald Trump បរាជ័យដោយសារតកៅអីប្រសិទ្ធភាពរដ្ឋ Alabama ធ្លាក់ក្នុងដៃបកប្រជាធិបតេយ្យអាមេរិកត្រៀមចរចាជាមួយនឹងកូរ៉េខាងជើងដោយឥតលក្ខខណ្ឌទូគីប្រមូលផ្ដុំពិភពអារ៉ាប់ដើម្បីជជែកអំពីបញ្ហាយេរូសាឡិម RFI លោកឧបនាយករដ្ឋមន្ត្រីសុខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី13ធ្នូនេះបានណែនាំឲ្យមន្ត្រីនគរបាលជាតិនៅទូទាំងប្រទេសបន្តចុះពន្យល់ដល់ប្រជាពលរដ្ឋជុំវិញវិធានការរបស់រដ្ឋាភិបាលកម្ពុជានិងតុលាការកំពូលទៅលើលោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិនីពេលកន្លងមកបើតាមលោកឧបនាយករដ្ឋមន្ត្រីនៅមានប្រជាពលរដ្ឋមួយចំនួននៅមិនទាន់បានយល់នៅឡើយវាសំណប់លំអិតព័ត៌មានការដាក់ចេញនៅបទបញ្ជាថ្មីនេះគឺធ្វើឡើងនៅក្នុងពេលដែលលោកឧបនាយករដ្ឋមន្ត្រីសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកសន្និបាតប៉ុស្តិ៍នគរបាលនៅទូទាំងប្រទេសដែលបានធ្វើឡើងនៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីព្រឹកថ្ងៃទី13ខែធ្នូដោយមានការចូលរួមពីកងនគរបាលប៉ុស្តិ៍មកពីទូទាំងប្រទេសបើតាមលោកឧបនាយករដ្ឋមន្ត្រីសខេថាក្រោយពីពេលដែលតុលាការកំពូលបានរំលាយគណៈបក្សសង្គ្រោះជាតិមកមានសាធារណជននិងប្រជាពលរដ្ឋជាច្រើនបានយល់ច្បាស់អំពីកំហុសឆ្គងរបស់លោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែនៅមានប្រជាពលរដ្ឋមួយចំនួនទៀតដែលក្នុងនោះក៏មានអ្នកប្រកាន់និន្នាការនយោបាយផងដែលនៅមិនទាន់យល់អំពីសភាពការនយោបាយនៅកម្ពុជានោះនៅឡើយទេជាពិសេសគឺទាក់ទងទៅនឹងករណីរបស់លោកកឹមសុខាដែលបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខរបស់ប្រទេសបើតាមលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះមន្ត្រីនគរបាលជាតិនិយាយជារួមនិងនិយាយដោយឡែកគឺមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលដែលត្រូវធ្វើការងារផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋសូមឆ្លៀតពន្យល់នឹងបកស្រាយឲ្យប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានបានដឹងអំពីវិធានការរបស់រដ្ឋាភិបាលកម្ពុជានិងតុលាការកំពូលនេះគួរជំរុញជូនថាតុលាការកំពូលបានចេញសេចក្តីសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាខណៈដែលលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនកាលពីរំលងយប់ថ្ងៃទី3ខែកញ្ញាពីបក្សកបតជាតិគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយហើយមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងចំនួន113នាក់ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំចំណែកឯលោកកឹមសុខាកំពុងជាប់ពន្ធនាគារដែលគិតមកទល់នឹងពេលនេះគឺមានរយៈពេល7100ថ្ងៃមកហើយសម្រាប់រដ្ឋាភិបាលសកម្មភាពរបស់លោកកឹមសុខានៅគណៈបក្សសង្គ្រោះជាតិនៅតែជាសកម្មភាពធ្ងន់ធ្ងរដែលមិនអាចអត់ឱនឲ្យបានប៉ុន្តែសម្រាប់អតីតគណៈបក្សសង្គ្រោះជាតិវិញសកម្មភាពរបស់ខ្លួននាពេលកន្លងមកមិនមានបំណងធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះឡើយយ៉ាងណាក៏ដោយមកទល់នឹងពេលនេះអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិភាគច្រើនកំពុងធ្វើសកម្មភាពគៀងគក់ឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធមកលើរដ្ឋាភិបាលទីក្រុងភ្នំពេញដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខានិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញចំណែកនៅថ្ងៃទី14ធ្នូស្អែកនេះលោកគិរិទ្ធីចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញនឹងបន្តសួរចម្លើយលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារត្រពាំង plong នៃខេត្តត្បូងឃ្មុំបន្ថែមទៀតពាក់ព័ន្ធនឹងបទល្មើសក្បត់ជាតិថ្មីៗនេះទាំងសាលាឧទ្ធរណ៍និងតុលាការកំពូលបានសម្រេចទាត់ចោលបណ្ដឹងរបស់ក្រុមមេធាវីការពារក្តីលោកកឹមសុខាដែលប្តឹងប្រឆាំងនឹងដីកាសម្រាប់ឃុំខ្លួនលោកកឹមសុខាដោយស្ថាប័នតុលាការអះអាងថាការសម្រាប់ឃុំខ្លួននេះគឺជារឿងត្រឹមទៅតាមផ្លូវច្បាប់ចំណែកអង្គភាពប្រឆាំងអំពើពុករលួយបានប្រកាសឲ្យសមាជិកអតីតគណៈបក្សសង្គ្រោះជាតិទាំងអតីតក្រុមតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ចូលមកប្រកាសទ្រព្យសម្បត្តិនិងបំណុលឲ្យបានគ្រប់គ្នាតាមច្បាប់កំណត់នេះបើតាមសេចក្តីជូនដំណឹងរបស់អង្គភាពប្រឆាំងអំពើពុករលួយនៅថ្ងៃទី11ធ្នូអតីតមន្ត្រីជាន់ខ្ពស់របស់គណៈបក្សប្រឆាំងវិញចាត់ទុកថានេះគឺជារូបភាពគំរាមកំហែងដល់សមាជិករបស់ខ្លួនក្រោយពីពួកគេអស់តំណែងទៅហើយវ៉ាន់សកុនធារីកាដោយយោងតាមច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយត្រង់មាត្រា18អង្គភាពប្រឆាំងអំពើពុករលួយ ACU បានអះអាងថាសមាជិកអតីតគណៈបក្សសង្គ្រោះជាតិទាំងអស់ត្រូវតែធ្វើការប្រកាសទ្រព្យសម្បត្តិនិងបំណុលមកកាន់អង្គភាពប្រឆាំងអំពើពុករលួយយ៉ាងយូរ30ថ្ងៃក្រោយការចាក់ចែងពីមុខតំណែងរបស់ពួកគេអង្គភាពប្រឆាំងអំពើពុករលួយក៏បានទឿនពួកគេឲ្យមកប្រកាសទ្រព្យសម្បត្តិនិងបំណុលឲ្យបានរុះរាន់និងឲ្យទាន់ពេលវេលាដែលកំណត់ដោយច្បាប់
ើតាមអង្គភាពប្រចាំអំពើពូរលួយការប្រកាសនេះអាចធ្វើឡើងដោយផ្ទាល់នៅអង្គភាពប្រចាំអំពើពូរលួយអាចផ្ញើតាមក្រមបង្គោលប្រចាំអំពើពូរលួយរបស់ក្រសួងស្ថាប័នឬផ្ញើតាមបុគ្គលដែលខ្លួនទុកចិត្តឬក៏ផ្ញើតាមប្រៃសណីមកកាន់អង្គភាពប្រចាំអំពើពុករលួយក៏បានជំវិញការប្រកាសរបស់អង្គភាពប្រចាំអំពើពុករលួយនេះកញ្ញាគឹមមនោវិសាដែលធ្លាប់ជាអគ្គនាយករងផ្នែកកិច្ចការសាធារណៈរបស់អតីតគណបក្សសង្គ្រោះជាតិបានចាត់ទុកថាវាគឺជារូបភាពគម្រាមកំហែងមួយដល់អតីតសមាជិកគណបក្សសង្គ្រោះជាតិបាទតាមកញ្ញាគឹមមនោវិសាទង្វើនេះគឺដើម្បីធ្វើឲ្យពួកគេមានការភ័យខ្លាចនិងកុំឲ្យពួកគេមានស្មារតីតស៊ូនិងតវ៉ាទៀតតែទោះបីជាយ៉ាងណាក៏ដោយកញ្ញាគឹមមនោវិសាអះអាងថាពេលនេះតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាទាំងអស់កំពុងតែរៀបចំធ្វើការប្រកាសទ្រព្យសម្បត្តិនិងបំណុលទៅតាមច្បាប់កំណត់ហើយសូមក៏សម្គាល់ថាការតម្រូវឲ្យប្រកាសទ្រព្យសម្បត្តិរបស់អង្គភាពប្រចាំអំពើពូរលួយនេះពេលនេះបានធ្វើឡើងបន្ទាប់ពីក្រុមតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សាទាំងអស់របស់គណបក្សសង្គ្រោះជាតិបានអស់តំណែងទៅហើយតាំងតែពីក្រោយគណបក្សប្រឆាំងត្រូវបានតុលាការកំពូលកម្ពុជារំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅក្នុងនោះកៅអីតំណាងរាស្ត្រនៅក្នុងរដ្ឋសភាត្រូវបានអង្គុយដោយសមាជិកសភាមកពីគណបក្សមិនជាប់ឆ្នោតចំនួន3រួមទាំងគណបក្សកណ្ដាលអំណាចផងរីឯអាសនៈក្រុមប្រឹក្សាឃុំសង្កាត់វិញក៏បានបែងចែករួចរាល់ហើយដែរដោយផ្ដល់ទៅឲ្យគណបកចំនួន6ក្នុងនោះគណបកប្រជាជនកម្ពុជាទទួលបានអាសនៈក្រុមប្រឹក្សាឃុំសង្កាត់របស់គណបកសង្គ្រោះជាតិច្រើនជាងគេសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ទាំងនេះនឹងចូលកាន់តំណែងនាពេលឆាប់ៗខាងមុខនេះចំណែកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះច្បោះនៅថ្ងៃទី13ធ្នូនេះបានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងការសោកស្ដាយចំពោះការប្រកាសកាត់ផ្ដាច់ជំនួយរបស់សហគមន៍អឺរ៉ុបមកលើការរៀបចំការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍របស់កោះច្បោះក៏បានបញ្ជាក់ជូនសហគមន៍អឺរ៉ុបថាសហភាពអឺរ៉ុបគួរតែយល់ថាកោះច្បោះអនុវត្តការងារជាអ្នកបច្ចេកទេសហើយសហភាពអឺរ៉ុបមិនត្រូវយករឿងរបស់តុលាការនិងបញ្ហានយោបាយមកដោះស្រាយជាមួយនឹងការងារបច្ចេកទេសរបស់កោះច្បោះនោះទេទី2បើបីជាស្ថិតនៅក្នុងកលតិសៈនយោបាយណាក៏ដោយក៏ច្បោះគួរតែរក្សាគោលដៅចម្បងទាំងពីរដែលក៏ច្បោះបានអនុវត្តនៅក្នុងការបោះឆ្នោតឆ្នាំ2017កន្លងមកនេះដដែលគ្មានលំអៀងទៅរកគណៈបកនយោបាយណាមួយនោះទេនិងទី3សហកិច្ចសហប្រតិបត្តិការរបស់ក៏ច្បោះកន្លងមកជាមួយនឹងគ្រប់ភាគីពាក់ព័ន្ធគឺប្រកបដោយសុឆន្ទៈបង្ហាញឲ្យឃើញផ្ទាល់ភ្នែកពីដំណាក់ភាពដែលក៏ច្បោះរៀបចំការបោះឆ្នោតហើយលទ្ធផលបានបង្ហាញយ៉ាងច្បាស់ពីសាធារណមតិជាតិនិងអន្តរជាតិរួចទៅហើយដែរក៏ច្បោះក៏បានបញ្ជាក់ដែរថាខ្លួនបានគ្រងថាវិការគ្រប់គ្រាន់សម្រាប់ការរៀបចំការបោះឆ្នោតនេះរួចរាល់ហើយដូច្នេះការសម្រេចរបស់សហភាពអឺរ៉ុបជាសិទ្ធិយល់ឃើញរបស់សហភាពអឺរ៉ុបរីឯសេចក្តីថ្លែងការណ៍នេះគឺជាសិទ្ធិយល់ឃើញរបស់កោះច្បោះដែរក្រសួងឧស្សាហកម្មនិងសិប្បកម្មបញ្ជាឲ្យលុបបំបាត់ទីតាំងផលិតស្ករថ្នោតខ្លែងខ្លាយទាំងអស់នៅទូទាំងប្រទេសបន្ទាប់ពីអាជ្ញាធរខេត្តរកឃើញថាមានទីតាំងផលិតស្ករថ្នោតខ្លែងខ្លាយ25កន្លែងនៅខេត្តតាកែវកាលពីពេលថ្មីៗនេះប័ណ្ណបញ្ជារបស់ក្រសួងសម័យនេះបានធ្វើឡើងក្រោយពីអភិបាលខេត្តតាកែវប្រមានដកតំណែងលោកកេតប្រុងប្រធានមន្ទីរឧស្សាហកម្មខេត្តនេះដោយថាបានយកលុយពីម្ចាស់ទីតាំងផលិតស្ករថ្នោតខ្លែងខ្លាយទាំងនោះអឹងប៊ុនថនជួនព័ត៌មាននៅក្នុងលិខិតចេញថ្ងៃទី12ធ្នូចុះហត្ថលេខាដោយលោកចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មបានបញ្ជាទៅប្រធានមន្ទីរទាំងអស់ឲ្យលុបបំបាត់ចោលទាំងស្រុងរាល់សិប្បកម្មផលិតស្ករថ្នោតខ្លាញ់ខ្លាយនៅទូទាំងប្រទេសស្ករថ្នោតខ្លាញ់ខ្លាយនេះគឺផលិតចេញពីស្ករសឬសារធាតុផ្សេងទៀតហើយបានកែច្នៃទៅជាស្ករដែលមានពណ៌និងក្លិនដូចគ្នានឹងស្ករថ្នោតហើយធ្វើចរាចរណ៍នៅលើទីផ្សារបន្លំជាស្ករថ្នោតខ្មែរពិតប្រាកដនេះបើតាមក្រសួងឧស្សាហកម្មក្រសួងដដាលបានចាត់ទុកថាការផលិតស្ករត្នោតខ្លាញ់ខ្លាយនេះគឺជាវិឆេទកម្មសេដ្ឋកិច្ចដើម្បីបំផ្លាញកិត្តិនាមស្ករត្នោតខ្មែរដែលជាអត្តសញ្ញាណរបស់ជាតិកំពុងទទួលស្គាល់ជាសាធារណៈទាំងក្នុងនិងក្រៅប្រទេសសូមបញ្ជាក់ថាកាលពីពេលថ្មីៗនេះលោកលៃវណ្ណៈអភិបាលខេត្តតាកែវបានបញ្ជាឲ្យបិទទីតាំងផលិតស្ករត្នោតខ្លាញ់ខ្លាយនៅភូមិពៀនមាសខាងកើតឃុំលំពុងស្រុកបាទីជាមួយគ្នានោះលោកក៏បានប្រមានដកលោកកេតប្រងចេញពីប្រធានមន្ទីរឧស្សាហកម្មខេត្តនេះដោយថាបានទៅយកលុយពីអ្នកផលិតស្ករត្នោតខ្លាញ់ខ្លាយបើតាមអាជ្ញាធរខេត្តតាកែវគឺមានទីតាំងផលិតស្ករត្នោតខ្លាញ់ខ្លាយរហូតដល់25កន្លែងនៅស្រុកបាទីដែលបានបង្ក្រាបនៅចុងឆ្នាំនេះខណៈម្ចាស់ទីតាំងទាំងអស់នេះមិនបានគោរពទៅតាមការណែនាំរបស់មន្ត្រីជំនាញនិងអាជ្ញាធរស្រុកលោកហែមពិសិដ្ឋអគ្គនាយករងក្រុមហ៊ុន Conviral ជាក្រុមហ៊ុនមួយដែលមានផលិតស្ករត្នោតខ្មែរផងដែរនោះបានសាទរចំពោះចំណាត់ការរបស់អាជ្ញាធរព្រោះថាអាចជួយរក្សាកិត្តិនាមស្ករត្នោតខ្មែរ
លោកគូបញ្ជាក់ថាការផលិតស្ករត្នោតខ្លាញ់ខ្លាយគឺគេប្រើប្រាស់សារធាតុគីមីដែលធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពអ្នកបរិភោគផងដែរអាមេរិកស្នើឲ្យកម្ពុជាបន្តកិច្ចសហប្រតិបត្តិការរុករកអធិធិធានរបស់ខ្លួនដែលបានស្លាប់នៅលើទឹកដីកម្ពុជាជាបន្តទៀតបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីបានប្រកាសផ្អាកកិច្ចសហប្រតិបត្តិការនេះសំណើនេះត្រូវបានធ្វើឡើងនៅក្នុងជំនួបពិភាក្សារវាងលោកអ៊ុចបូរិតរដ្ឋលេខាធិការក្រសួងការបរទេសកម្ពុជាជាមួយនឹងលោក Patrick Murphy ឧបការីរងរដ្ឋមន្ត្រីការបរទេសអាមេរិកកាលពីរសៀលថ្ងៃទី12ធ្នូម្សិលមិញប៉ុន្តែក្រសួងការបរទេសកម្ពុជាបានឆ្លើយតបទៅវិញថាប្រតិបត្តិការនោះអាចបន្តបានលើកឹកណាក្រសួងការបរទេសអាមេរិកដកទណ្ឌកម្មផ្នែកទឹកដីការលើមន្ត្រីក្រសួងការបរទេសកម្ពុជាសិនជាសំណាក់មកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងតើអាមេរិកកំពុងតែបដូរយុទ្ធសាស្ត្រឬសហរដ្ឋអាមេរិកបានប្រកាសនៅថ្ងៃអង្គារម្សិលមិញថាត្រៀមខ្លួនជាស្រេចនឹងចូលចរចាជាមួយនឹងកូរ៉េខាងជើងដោយគ្មានលក្ខខណ្ឌអ្វីជាមុនទាំងអស់ប៉ុន្តែកម្មវត្ថុចម្បងរបស់អាមេរិកគឺធ្វើយ៉ាងណាឲ្យកូរ៉េខាងជើងបោះបង់កម្មវិធីនុយក្លេអ៊ែរដោយប្រើគ្រប់មធ្យោបាយរាប់ទាំងមធ្យោបាយយោធាផងនេះបើតាមប្រសាសន៍រំលឹករបស់លោកប្រមុខការទូតអាមេរិក Rex Tillerson យើងសុកមេញជូនព័ត៌មានពិស្ដាពីមុនមករដ្ឋបាលអាមេរិករបស់លោកត្រាំធ្លាប់បានបង្ហាប់ជំហរចង់ចរចាជាមួយនឹងកូរ៉េខាងជើងដែរជាមួយនឹងលក្ខខណ្ឌថាជាកិច្ចចរចាដើម្បីរំសាយអាវុធនុយក្លេអ៊ែរនៅក្នុងឧបទ្វីបកូរ៉េក៏ប៉ុន្តែនៅថ្ងៃនេះលោកប្រមុខការទូតអាមេរិកបានអះអាងយ៉ាងច្បាស់លាស់ថាអាមេរិកត្រៀមខ្លួនចូលចរចាជាលើកដំបូងជាមួយនឹងព្យុងយ៉ាងដោយគ្មានលក្ខខណ្ឌអ្វីទាំងអស់ដើម្បីនិយាយអំពីអ្វីក៏បានសំខាន់គឺភាគីទាំងពីរបានជួបគ្នាដោយផ្ទាល់វាពិតជាមិនអាចសម្រេចបានឡើយប្រសិនបើយើងសុំចរចាដោយប្រាប់ជំនន់ថាអ្នកត្រូវតែបោះបង់កម្មវិធីនុយក្លេអ៊ែរនោះនេះគឺជាសេចក្តីបញ្យលបន្ថែមរបស់លោករិច Tillerson ទៅកាន់សំណួរមួយដែលថាអាមេរិកកំពុងតែធ្វើសម្បទានជ្រុលទីដឹងលោកប្រមុខការទូតមិនបានធ្វើអត្ថាធិប្បាយអ្វីទៅនឹងសារទ្វីតរបស់លោកដូណាល់ត្រាំដែលសរសេរកាលពីខែតុលាថាការចរចាជាមួយនឹងព្យុងយ៉ាងជាការអត់ប្រយោជន៍ឡើយតែលោកបានឆ្លៀតរំលឹកថាកម្មវត្ថុរបស់អាមេរិកនៅតែដដែលគឺអាមេរិកចង់ឃើញព្យុងយ៉ាងគ្មានអាវុធនុយក្លេអ៊ែរអាមេរិកត្រូវប្រើគ្រប់វិធីទាល់តែកូរ៉េខាងជើងបោះបង់កម្មវិធីនេះការប្រឹងប្រែងការទូតត្រូវតែបន្តជានិច្ចរហូតដល់តែគ្រាប់បែកនុយក្លេអ៊ែររបស់កូរ៉េខាងជើងធ្លាក់បើកូរ៉េខាងជើងពិតជាជ្រើសរើសផ្លូវអាក្រក់នេះមែននោះអាមេរិកក៏នឹងប្រើកម្លាំងយោធាតបវិញដែរសូមបញ្ជាក់ថានៅក្នុងពេលដែលសហរដ្ឋអាមេរិកបាននឹងកំពុងមិនទុនជំហររបស់ខ្លួននេះមេដឹកនាំរបស់ព្យុងយ៉ាងគីមចុងអ៊ុនវិញនៅតែបន្តធ្វើសង្គ្រាមពាក្យសម្ដីតាំងតែពីប្រមាណ 3-4 ខែចុងក្រោយនេះថាកូរ៉េខាងជើងនឹងប្រែក្លាយប្រទេសរបស់ខ្លួនទៅជាមហាអំណាចនុយក្លេអ៊ែរនិងយោធាដ៏ខ្លាំងជាងគេបំផុតនៅលើពិភពលោកសម្រាប់កូរ៉េខាងជើងអាមេរិកកំពុងតែយកនុយក្លេអ៊ែរមកធ្វើជាចំណាប់ខ្មាំងជាពាក្យសម្ដីដ៏ក្អេងក្អាងក៏ប៉ុន្តែមិនមែនជាការរារាំងកូរ៉េខាងជើងមិនឲ្យយល់ព្រមជាមួយនឹងអាមេរិកអំពីភាពចាំបាច់នៃការបញ្ជាសង្គ្រាមនឹងគ្នាឡើយនេះបើតាមអគ្គលេខាធិការរងអង្គការសហប្រជាជាតិដែលទើបតែអញ្ជើញទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងជាលើកដំបូងកាលពីសប្តាហ៍មុនដែលបានជួបនិយាយដោយផ្ទាល់ជាមួយនឹងប្រមុខការទូតកូរ៉េខាងជើងនិងដែលទើបតែបានធ្វើរបាយការណ៍ការងារជូនក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងជំនួបដែលបិទទ្វារនៅយប់មិញចំណែកនៅថ្ងៃអង្គារទី12ធ្នូម្សិលមិញមានការបោះឆ្នោតប្រសិទ្ធិពាក់កណ្ដាលអាណត្តិនៅរដ្ឋអាឡាបាម៉ាសហរដ្ឋអាមេរិកតាំងតែពីជាង20ឆ្នាំមកហើយដែលកៅអីប្រសិទ្ធិរបស់រដ្ឋនេះស្ថិតនៅក្នុងដៃគណៈបក្សសាធារណរដ្ឋក៏ប៉ុន្តែយោងតាមលទ្ធផលបោះឆ្នោតម្សិលមិញនេះបេក្ខជនបក្សសាធារណរដ្ឋលោករយម័របានចាញ់សម្លេងឆ្នោតបេក្ខជនមកពីបក្សប្រជាធិបតេយ្យគឺលោកដុកជូនសនេះគឺជាការបរាជ័យនិងអាចជាគ្រោះថ្នាក់ដ៏ធំសម្រាប់បក្សសាធារណរដ្ឋនិងជាពិសេសគឺលោកប្រធានបដិដូណាល់ត្រាំតែម្ដងពីព្រោះសភាតំណាងនឹងប្រសិទ្ធភាពអាចធ្លាក់ក្នុងដៃបកប្រជាធិបតេយ្យបន្តទៀតយើងនឹងវិលមកត្រឡប់វិភាគលំអិតជុំវិញព័ត៌មាននេះនៅក្នុងព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានបាត់អន្តរកម្មពីមុំពិសេសដែលលោកប្រធានាធិបតីទូគីអេដូកានបានបើកកិច្ចប្រជុំកំពូលនៃអង្គការសហប្រតិបត្តិការអ៊ីស្លាមនៅថ្ងៃទី13ធ្នូនេះនៅក្នុងទីក្រុងអ៊ីស្តង់ដើម្បីជជែកអំពីបញ្ហាយេរូសាឡិមដោយមានប្រមុខរដ្ឋាភិបាលជាង20ប្រទេសបានចូលរួមលោកប្រធានាធិបតីចង់ប្រមូលផ្ដុំពិភពអារ៉ាប់ជាធ្លុងមួយស្រែកប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់លោកដូណាល់ត្រាំកាលពីសប្តាហ៍មុនទទួលស្គាល់ក្រុងយេរូសាឡិមជារដ្ឋធានីរបស់អ៊ីស្រាអែលសូមស្ដាប់អៀងសុកមែនប្រមុខរដ្ឋរដ្ឋាភិបាលចំនួន22ប្រទេសរួមមានលោកប្រធានអាញាធិបតេយ្យប៉ាឡេស្ទីនម៉ាមូតអាបាសព្រះចៅអាប់ឌុលឡាទី2ជော့ដានីប្រធានាធិបតីអ៊ីរ៉ង់រូហានីលាក់បានចុះឡើយនៅបង្ហាញវត្តមានក្បែរលោកប្រធានាធិបតីទូគីអេដូកានក្នុងកិច្ចប្រជុំជុំវ
ពីសមាជិកនៃអង្គការសហប្រតិបត្តិការអ៊ីស្លាមនៅទីក្រុងអ៊ីស្តង់ប៊ូលដើម្បីចេញសេចក្តីថ្លែងការណ៍រួមឬសេចក្តីថ្លែងការណ៍អ៊ីស្តង់ប៊ូលបរិហារសេចក្តីសម្រេចចិត្តរបស់លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំទទួលស្គាល់ក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលជាងនេះទៅទៀតនៅក្នុងសន្ទរកថាបើកម្មវិធីទូគីបានអំពាវនាវឲ្យសហគមន៍អន្តរជាតិទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋមួយនិងមានព្រំដែនគូសវាសកាលពីឆ្នាំ1967ព្រមទាំងមានក្រុងយេរូសាឡឹមខាងកើតជារដ្ឋធានីរបស់ប៉ាឡេស្ទីនទៀតក្នុងនាមជាម្ចាស់ផ្ទះលោកអាក់ដូហ្គានបានដំឡើងសម្លេងរួចជាស្រេចចាត់ទុកអ៊ីស្រាអែលជារដ្ឋភេរវៈនិយមនិងឈ្លានពាននិងបានព្រមមានថាពិភពអារ៉ាប់នឹងមិនអនុញ្ញាតឲ្យមានការអនុវត្តវិធានការរបស់អាមេរិកដោយស្រួលបានឡើយលោកអាក់ដូហ្គានបានប្រឹងប្រែងតាំងតែពីជាងមួយសប្តាហ៍មកហើយដោយសង្ឃឹមថានឹងអាចប្រមូលផ្តុំពិភពអារ៉ាប់ឲ្យមករួមដៃជាមួយលោកប្រឆាំងនឹងអាមេរិកក៏ប៉ុន្តែការលំបាកមានច្រើនប្រទេសអារ៉ាប់មួយចំនួនបានបញ្ចេញប្រតិកម្មប្រឆាំងនឹងសេចក្តីសម្រេចចិត្តរបស់អាមេរិកទាំងចុងមាត់ចុងខ្លះទៀតមិនចង់ប្រឈមនឹងអាមេរិកឬក៏អ៊ីស្រាអែលតែម្ដងក្រុមប្រទេសអ៊ីនៅឈូងសមុទ្របែកខ្វល់ខ្វាយគិតរកវិធីទប់ស្កាត់ឥទ្ធិពលរបស់អ៊ីរ៉ង់ច្រើនជាងជាក់ស្ដែងអេស៊ីបអារ៉ាប៊ីសាឌីតបានតែមតែបញ្ជូនរដ្ឋមន្ត្រីការបរទេសមកប្រជុំតែប៉ុណ្ណោះថ្មីបើជំនួបអ៊ីស្តង់ប៊ូលនេះមិនផុសផុលខ្លាំងមែនក៏ប៉ុន្តែវាបានធ្វើឲ្យលោកអាក់ដូហ្គានលិចមុខលិចមាត់ខ្លាំងលើឆាកអន្តរជាតិក្នុងនាមជាអ្នកការពារពិភពអារ៉ាប់នៅលើពិភពលោកសភាហ្វីលីពីននៅថ្ងៃពុធនេះបានអនុម័តយល់ព្រមឲ្យបន្តច្បាប់អញ្ញាសឹកមួយឆ្នាំទៀតនៅលើកោះមីនដាណាវភាគខាងត្បូងប្រទេសហ្វីលីពីននៅក្នុងការគាំទ្រដំណោះស្រាយរបស់លោកប្រធានាធិបតីរូជូហ្គោឌូទេតេចំពោះបញ្ហាក្រមជ្រុលនយោបាយមូស្លីមនេះបើតាមសេចក្តីរាយការណ៍នៅថ្ងៃពុធនេះបន្ទាប់ពីកិច្ចប្រជុំពេញអង្គរបស់សភាប៉ុន្តែក្រមអ្នកប្រឆាំងវិញបាននិយាយថារយៈពេលមួយឆ្នាំនេះវាដូចជាយូរហួសពេលចំពោះចំណាត់ការនេះជាមជ្ឈបណ្ឌិតមានអន្តរជាតិនិយាយពីនៅថ្ងៃពុធនេះផងដែរចិនបានប្ររពខួប80ឆ្នាំដើម្បីរំលឹកអំពីព្រឹត្តិការណ៍សម្លាប់រង្គាលនៅក្នុងទីក្រុងណានជីងដោយកងទ័ពជប៉ុននេះគឺជាប្រវត្តិបង្ហូរឈាមដ៏សែនអាក្រក់និងខ្លោចផ្សាដែលនៅតែដិតដាមនៅក្នុងទឹកចិត្តរបស់ប្រជាពលរដ្ឋប្រទេសទាំងពីរយោងតាមប្រទេសចិនមានជនស៊ីវិលនិងទាហាន30ម៉ឺននាក់ត្រូវបានលុបសម្លាប់ធ្វើទារុណកម្មចាប់រំលោភរហូតដល់ស្លាប់នៅក្នុងរយៈពេលតែ6សប្តាហ៍បន្ទាប់ពីកងយោធាជប៉ុនបានឈ្លានពានខេត្តណានជីងនិងបន្តមកចូលដល់រដ្ឋធានីរបស់ចិនកាលពីថ្ងៃទី13ធ្នូឆ្នាំ1937វិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណាប់នៅថ្ងៃនេះសំណាប់បានជួបសម្ភាសកញ្ញាកមនុបច្ចាកញ្ញាលើកឡើងថាតនកម្មលើបុគ្គលនិងក្រុមហ៊ុននឹងកើតឡើងបើរដ្ឋាភិបាលកម្ពុជាមិនផ្ដោតអរិយាប័ត្រក្រៅមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយើងមានបទអន្តរកម្មពីមុំពិសេសនាទីបទយកការរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយអឹមណាវិននិងជុំបញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសុខភាពនិងអនាម័យរបស់អៀងសុកមិញភ្ញៀវប្រចាំថ្ងៃកញ្ញាកមនោវិជាអនុប្រធានផ្នែកកិច្ចការសាធារណៈនៃអតីតគណៈបក្សសង្គ្រោះជាតិបានលើកសំណើ6ចំណុចទៅកាន់សមាជិកសភាសហរដ្ឋអាមេរិកចាត់វិធានការនៅក្នុងជំហានបន្តមកលើរដ្ឋាភិបាលកម្ពុជានៅក្នុងចំណោមសំណើទាំង6ចំណុចនោះកញ្ញាបានស្នើឲ្យមានការដាក់ទណ្ឌកម្មដោយផ្ទាល់ទៅលើបុគ្គលនិងក្រុមហ៊ុនឯកជនមួយចំនួននៅកម្ពុជានៅក្នុងករណីដែលរដ្ឋាភិបាលមិនកែប្រែអិរិយាបថសំណើទាំងនោះត្រូវបានលើកឡើងនៅក្នុងពេលដែលកញ្ញាបានចូលរួមផ្ដល់ខេកម្មនៅក្នុងនាមជាស័ក្តិសិទ្ធិនៅចំពោះមុខអនុគណៈកម្មការអាស៊ីនិងប៉ាស៊ីហ្វិកនៃគណៈកម្មការកិច្ចការបរទេសនៃសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកកាលពីថ្ងៃទី12ធ្នូដែលមានការចូលរួមពីវាគ្មិនចំនួន2រូបផ្សេងទៀតដូច្នេះភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺកញ្ញាកឹមមនោវិជ្ជាអនុប្រធានកិច្ចការសាធារណៈនៃអតីតគណៈបក្សសង្គ្រោះជាតិតាមរយៈការសាកសួរពីវ៉ាសំណាប់កញ្ញាកម្មនុវត្តឆាខ្ញុំសូមជម្រាបសួរបាទចាជម្រាបសួរ
បាទខ្ញុំសូមអរគុណកញ្ញាដែលបានភ្ជាប់ទំនាក់ទំនងពីសហរដ្ឋអាមេរិកមកកាន់បន្ទប់ផ្សាយរបស់វិទ្យុបរាំងអន្តរជាតិ AFE នៅពេលនេះកញ្ញាកមនុវិជានៅរុស្ស៊ីថ្ងៃម្សិលមិញមកនៅសហរដ្ឋអាមេរិកត្រូវនឹងវេលាយប់មកនៅក្នុងប្រទេសកម្ពុជាកញ្ញាត្រូវបានអញ្ជើញឲ្យចូលទៅឆ្លើយបំភ្លឺនៅក្នុងសវនាការរបស់អនុគណៈកម្មការទទួលបន្ទុកអាស៊ីប៉ាស៊ីហ្វិករបស់រដ្ឋសភាអាមេរិកដោយមានការចូលរួមពីលោកអេតរយប្រធានគណៈកម្មការបរទេសនៃសហរដ្ឋអាមេរិកផងដែរអ្វីទៅជាវត្ថុបំណងនៃអង្គសវនាការនេះហើយថាតើមានការលើកឡើងទៅលើប្រធានបទអ្វីខ្លះទៅបាទចាគោលបំណងធំនៃសវនាការនេះគឺដើម្បីចង់ដឹងអំពីអ្វីខ្លះដែលសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អន្តរជាតិទាំងមូលអាចជួយទៅដល់កម្ពុជាក្នុងការឲ្យប្រទេសកម្ពុជាត្រឡប់មកដំណើរការលទ្ធិប្រជាធិបតេយ្យឡើងវិញបាទតើអនុគណៈកម្មការនេះមាននៃយ៉ាងណាទៅសម្រាប់រដ្ឋសភាសហរដ្ឋអាមេរិកបាទចាអនុគណៈកម្មការនេះគឺនៅក្នុងគណៈកម្មការការបរទេសដែលមានលោកអេតរយជាប្រធានគឺខាងគណៈកម្មការសភាទាំងអស់នេះគាត់អាចចេញជាគោលនយោបាយមួយចំនួនដើម្បីប្រាប់ឲ្យទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកអនុវត្តតាមអញ្ចឹងហើយបានជាគាត់ដូចជាកន្លងមកអញ្ចឹងគាត់បានឲ្យជាអនុសាសន៍ជាច្រើនពេលខ្លះជាអនុសាសន៍ពេលខ្លះជាច្បាប់ដើម្បីផ្ដល់ជូនទៅរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីឲ្យគាត់អនុវត្តតាក់ទងទៅនឹងដំណោះស្រាយទៅលើបញ្ហានយោបាយនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងនៅក្នុងរុស្ស៊ីលនេះអ្វីដែលខ្ញុំក៏ដូចជាវាគ្មិនដតីព្រមទាំងសមាជិកសភាដតីទៀតលើកយកមកពិភាក្សាគឺសំដៅទៅលើជំហានបន្ទាប់តើជំហានបន្ទាប់សហរដ្ឋអាមេរិកអាចធ្វើអ្វីបានខ្លះដើម្បីជួយដល់ដំណើរការនៃប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាយើងតើនៅក្នុងសវនាការនឹងកញ្ញារួមទាំងសមាជិកសភាសហរដ្ឋអាមេរិកបានពិភាក្សាគ្នាទៅលើបញ្ហាអ្វីខ្លះទៅជាប្រធានបទសំខាន់នោះបានទៅលើជំហានបន្ទាប់និយាយឲ្យចំទៅគឺថាតើសកម្មភាពអ្វីខ្លះជំហានអ្វីដែលអាមេរិកអាចធ្វើបានទៀតឧទាហរណ៍ដូចជាខ្ញុំផ្ទាល់ខ្ញុំបានលើកឡើង5 6ចំណុចក្នុងនោះមានការដាក់ទណ្ឌកម្មជាបុគ្គលទៅលើមន្ត្រីរដ្ឋាភិបាលណាដែលសហរដ្ឋអាមេរិកត្រូវបានរកឃើញថាបំពានទៅលើលទ្ធិប្រជាធិបតេយ្យគឺតកតងទៅនឹងការដាក់ចូលនៅក្នុងបញ្ជីខ្មៅបង្កកទ្រព្យសម្បត្តិហើយយន្តការដែលអាចប្រើនោះមានដល់ទៅ2 1គេហៅថា list SDN list នឹងដែលខ្ញុំបានលើកឡើងពីលើកមុនហើយមួយទៀតក៏តាមរយៈច្បាប់មួយដែលអាមេរិកមានហើយដែលគេហៅថា Global Magnitsky Act ច្បាប់នឹងទលំទលាយគឺមិនត្រឹមតែអ្នករំលោភសិទ្ធិមនុស្សទេអ្នកណាដែលពាក់ព័ន្ធទៅនឹងអំពើពុករលួយខ្នាតធំក៏អាចបញ្ចូលនៅក្នុងបញ្ជីនឹងបានដែរនឹងតាក់ទងទៅនឹងការបង្កកទ្រព្យសម្បត្តិហើយនឹងតាក់ទងទៅនឹងទណ្ឌកម្មហិរញ្ញវត្ថុជាបុគ្គលជាច្រើនទៀតហើយមួយទៀតខ្ញុំសំណូមពរឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅតែបន្តជួយដល់សង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសសង្គមស៊ីវិលដែលធ្វើកិច្ចការតាក់ទងទៅនឹងលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សឬក៏នឹងសង្គមស៊ីវិលអង្គការសង្គមស៊ីវិលដែលធ្វើការតាក់ទងទៅនឹងការបោះឆ្នោតទោះជាសហរដ្ឋអាមេរិកបានដកបញ្ឈប់ជំនួយការបោះឆ្នោតទៅកោជបក៏ដោយហើយមួយទៀតខ្ញុំសូមឲ្យសហរដ្ឋអាមេរិកគាត់ធ្វើកិច្ចការតាក់ទងជាមួយនឹងប្រទេសជាមិត្តរបស់គាត់និងស្ថាប័នផ្សេងផ្សេងឧទាហរណ៍ដូចជាប្រទេសជប៉ុនប្រទេសសហភាពអឺរ៉ុបប្រទេសអូស្ត្រាលីនិងប្រទេសកូរ៉េជាដើមដើម្បីឲ្យប្រទេសទាំងអស់នោះចាប់ផ្ដើមចាត់មានវិធានការរៀងៗខ្លួនទៅលើស្ថានភាពនៅលើប្រទេសកម្ពុជាដែរហើយដល់ស៊ីជម្រៅជាងនោះទៀតក៏ខ្ញុំស្នើសូមឲ្យសហរដ្ឋអាមេរិកពិភាក្សាឡើងវិញជាមួយនឹងហត្ថលេខីដែលជាប្រទេសហត្ថលេខីសំខាន់នៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសដើម្បីពិនិត្យមើលថាតើកម្ពុជាបានបំពេញទៅលើចំណុចណាខ្លះទាក់ទងទៅនឹងកិច្ចព្រមព្រៀងនោះហើយមានអនុសាសន៍អ្វីខ្លះសម្រាប់កម្ពុជាចា៎បាទអ្វីទៅជាការឆ្លើយតបពីអនុគណៈកម្មការនៃទទួលបន្ទុកផ្នែកអាស៊ីប៉ាស៊ីហ្វិករបស់សហរដ្ឋសភាសហរដ្ឋអាមេរិកនៅពេលនេះបាទចាគឺភាគច្រើនសាកសីទាំង3រូបមានទាំងខ្ញុំមានទាំងម្នាក់2រូបទៀតហើយនិងសមាជិកសភាខ្លះដែរគឺពួកខ្ញុំលើកឡើងស្រៀងគ្នាអញ្ចឹងគឺអនុគណៈកម្មការខាងសភាហ្នឹងគឺគាត់ទទួលយកហើយមិនត្រឹមតែប៉ុណ្ណោះទេគាត់បានស្នើសុំឲ្យគណៈបក្សសង្គ្រោះជាតិជួយធ្វើបញ្ជីចំពោះជនទាំងឡាយណាបុគ្គលទាំងឡាយណាដែលរំលោភបំពានទៅលើសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យព្រមទាំងក្រុមហ៊ុនទាំងឡាយណាដែលរំលោភបំពានទៅលើលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យពួកគាត់ស្នើដាក់ចូលទៅក្នុងបញ្ជីខ្មៅបង្កកទ្រព្យសម្បត្តិទាំងអស់នោះបាទតើអាចថានឹងមានប៉ុន្មានអ្នកទៅអាចនឹងចូលទៅក្នុងបញ្ជីខ្មៅនោះបាទខ្ញុំមិនអាចនិយាយបានទេព្រោះខ្ញុំជាបុគ្គលផ្ទាល់ខ្ញុំអត់មានព័ត៌មានគ្រប់គ្រាន់តែតល់តែស្ថាប័នផ្សេងផ្សេងជួយផ្ដល់ព័ត៌មានបាទកញ្ញាបានលើកឡើងអំពីថានៅក្នុងអង្គសវនាការកាលពីថ្ងៃម្សិលមិញហ្នឹងមានការចូលរួមពីតំណាងសាក់សីហ្នឹង2នាក់ទៀតតើជានរណាហើយមកពីណាដែរតើបាទ
មួយគឺជា president គឺជាប្រធានរបស់អង្គការ NDI ប្រធានសកលរបស់គាត់ហើយមួយទៀតគឺជាអ្នកស្រាវជ្រាវនយោបាយពីអង្គការមួយដែលហៅថា Heritage Foundation ជាអង្គការដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយលោកប្រធានាធិបតី Trump បាទតកតងទៅនឹងការរៀបចំជំហានបន្តទៀតរបស់គណៈបក្សសង្គ្រោះជាតិបន្ទាប់ពីសាវនាការនៅថ្ងៃនេះថាទៅយើងដឹងហើយថាកន្លងមកនេះសហរដ្ឋអាមេរិកបានចាត់វិធានការទី1គឺជំហានទី1នោះគឺកាត់បន្ថយកាត់ជំនួយទៅលើកជបហើយទី2បានដាក់បញ្ចូលនៅមន្ត្រីរដ្ឋាភិបាលកម្ពុជាដែលធ្វើឲ្យខូចទៅដល់ដំណើរការលទ្ធិប្រជាធិបតេយ្យនឹងមិនឲ្យចូលទឹកដីសហរដ្ឋអាមេរិកតើវិធានការប៉ុននេះនៅមិនទាន់គ្រប់គ្រាន់ឬក៏ឆ្លើយតបទៅនឹងការចង់បានរបស់គណៈបក្សសង្គ្រោះជាតិទៀតឬក៏ចំណាបានតាមពិតពួកខ្ញុំអត់មានចង់បានឲ្យចាត់វិធានការទេពួកខ្ញុំចង់បានដំណោះស្រាយប៉ុន្តែដើម្បីដាក់បានដំណោះស្រាយទាល់តែអន្តរជាតិចាត់វិធានការហើយអន្តរជាតិគេបានបញ្ជាក់ច្បាស់ហើយក៏ដោយខ្ញុំក៏បានបញ្ជាក់ច្បាស់ដែរវិធានការបន្ថែមនឹងកើតមានលុះត្រាណាតែរដ្ឋាភិបាលកម្ពុជាមិនផ្លាស់ប្តូរអេរយាបតបើសិនជាពួកគាត់ផ្លាស់ប្តូរអេរយាបតនោះនឹងមិនមានវិធានការបន្ថែមមិនត្រឹមតែប៉ុណ្ណោះទេដោយដែលសហរដ្ឋអាមេរិកបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍អញ្ចឹងសូម្បីតែការដាក់បទតកានោះក៏គេអាចលុបវិញបានដែរប្រសិនណាដែលនៅពេលណាដែលគាត់ប្តូរអេរយាបតគេមានចែងដូច្នេះនៅក្នុងសេចក្តីថ្លែងការណ៍របស់គេរួចហើយតកតងទៅនឹងប្រសិទ្ធភាពរបស់គណៈកម្មការនេះវិញថាតើមានប្រសិទ្ធភាពយ៉ាងណាសម្រាប់សហរដ្ឋអាមេរិកបាទចាដូចចំណុចខ្លះដែលខ្ញុំលើកឡើងនេះចំណុចខ្លះជាអនុសាសន៍ជាការស្នើចំណុចខ្លះធ្វើជាច្បាប់ឧទាហរណ៍តកតងទៅនឹងការផ្ដាច់ជំនួយមកលើរដ្ឋាភិបាលកម្ពុជានោះជាច្បាប់ច្បាប់បានន័យថារដ្ឋាភិបាលត្រូវតែអនុវត្តតាមពីព្រោះលុយចេញពីប្រសិទ្ធិចេញពីសភាហើយប៉ុន្តែចំណុចខ្លះទៀតឧទាហរណ៍ដូចជាការលើកឡើងសូមឲ្យបិទវីសាសូមឲ្យបិទទិដ្ឋការសូមដាក់ក្នុងបញ្ជីខ្មៅនេះជាសេចក្តីស្នើហើយសម្រាប់នៅលើរដ្ឋាភិបាលសហរដ្ឋអាមេរិកធ្វើប៉ុណ្ណាធ្វើតាមប៉ុណ្ណាតែយើងកន្លងមកឃើញថារដ្ឋាភិបាលអាមេរិកនឹងគាត់ធ្វើតាមសភាបាទដូចកញ្ញាប្រហែលជាបានដឹងហើយកាលពីថ្ងៃម្សិលមិញនេះនៅប្រទេសកម្ពុជាគឺសហភាពអឺរ៉ុបមួយទៀតហើយបន្ទាប់ពីសហរដ្ឋអាមេរិកនឹងបានកាត់ផ្តាច់ជំនួយទៅលើកជបដោយសារតែមានការរំលាយគណៈបក្សសង្គ្រោះជាតិសម្រាប់កញ្ញាយល់ឃើញយ៉ាងណាដែរចំពោះការចាត់វិធានការជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិនៅពេលនេះតាមពិតខ្ញុំរំពឹងទុកមុនថាសហភាពអឺរ៉ុបនឹងដកជំនួយនឹងដោយអាមេរិកចឹងដែរគ្រាន់តែពីព្រោះយើងឃើញថារហូតដល់ថ្នាក់លែងមានគណៈបក្សសង្គ្រោះជាតិហើយគឺការបោះឆ្នោតនឹងពុំមានអន្តរជាតិណាអាចទទួលយកបានទេហើយខ្ញុំជឿថាសូម្បីតែប្រទេសជប៉ុនក៏ដោយទោះជាឥឡូវនេះគាត់នៅជួយជាគេហៅថាជាបច្ចេកទេសប៉ុន្តែខ្ញុំជឿថានៅពេលដែលការបោះឆ្នោតមកដល់បើសិនជាស្ថានភាពមិនផ្លាស់ប្ដូរក៏ពួកគាត់មិនអាចទទួលស្គាល់ការបោះឆ្នោតនឹងបានដែរអញ្ចឹងខ្ញុំអត់មានអ្វីឆ្ងល់ទេខ្ញុំមើលទៅរំពឹងទុកអញ្ចឹងហើយមិនត្រឹមតែអញ្ចឹងទេខ្ញុំរំពឹងថានឹងមានវិធានការបន្ថែមទៀតបើសិនជារដ្ឋាភិបាលកម្ពុជាមិនកែប្រែអេរយាបតជាសំណួរចុងក្រោយបន្ទាប់ពីកញ្ញាបានចូលជួបបំភ្លឺនៅក្នុងសវនាការនៃអនុគណៈកម្មការសភាសហរដ្ឋអាមេរិកនេះទៅតើក្រុមអ្នកតំណាងរាស្ត្ររបស់គណៈបក្សសង្គ្រោះជាតិនិងកញ្ញាផ្ទាល់ដោយដែលយើងបានដឹងថាទើបតែបានចូលរួមនៅក្នុងបាតុកម្មមួយនៅមុខវិមានប្រធានាធិបតីសហរដ្ឋអាមេរិកដូច្នេះថាតើក្រុមអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិរួមទាំងកញ្ញាផងគ្រូនឹងធ្វើអ្វីទៀតនៅទឹកដីសហរដ្ឋអាមេរិកបាទឥឡូវនេះការពិតខ្ញុំកំពុងតែធ្វើដំណើរទៅទីក្រុងញូវយ៉កដើម្បីចូលរួមការប្រជុំជាមួយនឹងអង្គការសហប្រជាជាតិអគ្គលេខាធិការដ្ឋានអង្គការសហប្រជាជាតិនៅព្រឹកស្អែកម៉ោងនៅញូវយ៉កនេះដើម្បីពិភាក្សាអំពីកិច្ចព្រមព្រៀងទីក្រុងប៉ារីសនិងការបំពេញទាំងឡាយដែលកំពុងតែកើតឡើងពីសំណាក់អាជ្ញាធរកម្ពុជាបាទដោយសារអស់ពេលខ្ញុំសូមអរគុណកញ្ញាកម្មនុវត្សាដែលបានផ្ដល់បទសម្ភាសន៍ពីសហរដ្ឋអាមេរិកមកកម្មទុបសាររបស់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងទីក្រុងភ្នំពេញខ្ញុំសូមបញ្ជាក់លោកអ្នកស្ដាប់ឡើងវិញថាកញ្ញាកម្មនុវត្សាគឺជាកូនស្រីបង្ការរបស់លោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាអនុប្រធានផ្នែកកិច្ចការសាធារណៈនៃអតីតគណៈបក្សសង្គ្រោះជាតិខ្ញុំសូមអរគុណនិងសូមជម្រាបលាចាជម្រាបលាចាកម្មវិធីនេះសហការឧបត្ថម្ភដោយ Game Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Game Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក Baby Outlet សាខាទី3ខាងត្បូងវិមានឯករាជ្យជាប់សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាមហាវិថីព្រះនរោត្តមចាប់បើកដំណើរការពីថ្ងៃទី16ខែធ្នូឆ្នាំ2017នេះពីវេលាម៉ោង6ព្រឹកដល់ម៉ោង10យប់
Baby Outlet ជាហាងលក់ទំនិញគ្រប់ប្រភេទសម្រាប់ទារកកុមារនិងស្ត្រីមានផ្ទៃពោះសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Sinvenue Link Cafe ដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីលទ្ធផលនៃការបោះឆ្នោតផ្លាស់ប្តូរសមាជិកព្រឹទ្ធសភាអាមេរិកពាក់កណ្តាលអាណត្តិនៅក្នុងរដ្ឋអាឡាបាម៉ាមកពិសីចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជំរាបសួរពិសីបាទសួស្តីសុភ័ណ្ឌពិសីរដ្ឋអាឡាបាម៉ាដែលកន្លងមកជាង20ឆ្នាំមកហើយតែងតែមានសមាជិកព្រឹទ្ធសភាមកពីបក្សសាធារណរដ្ឋជានិច្ចក៏ប៉ុន្តែលើកនេះលទ្ធផលឆ្នោតបង្ហាញថាកៅអីព្រឹទ្ធសភាត្រូវបានប្រគល់ទៅឲ្យបកប្រជាធិបតេយ្យវិញម្ដងតើមូលហេតុអ្វីខ្លះបានជាបេក្ខជនបក្សសាធារណរដ្ឋលោក Roy Moore បានចាញ់ឆ្នោតពិសីបាទសភ័ននៅណាក៏ដឹងដែរថារដ្ឋអាឡាបាម៉ាជារដ្ឋមាននិន្នាការនយោបាយអភិរក្សនិយមកម្រិតណារដ្ឋនេះជារដ្ឋសម្បុកអ្នកគ្រប់គ្រងគណៈបក្សសាធារណរដ្ឋជារដ្ឋសម្បុកអ្នកជាតិនិយមជ្រុលប្រកាន់ពុជសាសន៍ទៀតផងដោយសភ័នបានលើកឡើងថាជាង20ឆ្នាំមកហើយដែលបក្សសាធារណរដ្ឋតែងតែឈ្នះឆ្នោតជានិច្ចនៅក្នុងរដ្ឋនេះក៏ប៉ុន្តែលើកនេះបេក្ខជនបក្សសាធារណរដ្ឋលោក Roy Moore បានចាញ់សម្លេងឆ្នោតហើយជោគជ័យគឺបានទៅលោក Duke John មកពីគណៈបក្សប្រជាធិបតេយ្យហេតុផលនៃបរាជ័យរបស់បក្សសាធារណរដ្ឋនៅរដ្ឋអាឡាបាម៉ានេះគឺមួយផ្នែកធំអាចមកពីបេក្ខជនលោក Roy Moore នេះតែម្ដងលោកម្នាក់នេះជាអតីតចៅក្រមមានវ័យ70ឆ្នាំហើយត្រូវគេស្គាល់ថាជាមនុស្សអភិរក្សនិយមនិងមាននិន្នាការគោរពសាសនាគ្រឹះយ៉ាងតឹងតែងបំផុតលោក Roy Moore ធ្លាប់ត្រូវបានគេបណ្ដេញចេញពីតុលាការកំពូលនៃរដ្ឋអាឡាបាម៉ាចំនួន2ដងហើយដោយសារតែគាត់នឹងបានបដិសេធមិនព្រមអនុវត្តច្បាប់ដោយសំអាងលើគោលការណ៍និន្នាការសាសនាផ្ទាល់ខ្លួនជាធំទៅវិញអ្វីដែលមកបន្ថែមដូចទាញគាត់ទម្លាក់ចុងក្រោយនេះគឺការទម្លាយរឿងអាស្រូវដែលកាសែត Washington Post បានចុះផ្សាយកាលពីខែវិច្ឆិកាថ្មីៗនេះលោក Roy Moore ត្រូវបានគេចោទប្រកាន់ថាបានធ្វើសកម្មភាពបំពានផ្លូវភេទទៅលើក្មេងស្រីជាច្រើនអ្នកកាលពីប្រមាណជិត40ឆ្នាំមុនការបែកធ្លាយរឿងអាស្រូវជាបន្តបន្ទាប់ដោយមានមនុស្សស្រីរងគ្រោះជាច្រើនបានដាច់ចិត្តទម្លាយការពិតនេះគឺកើតឡើងក្រោយការបែកធ្លាយរឿងអាស្រូវរំលោភនិងបៀតបៀនគេភេទរបស់លោក Harvey Weinstein ម្ចាស់ក្រុមហ៊ុនផលិតភាពយន្តដ៏ធំនៅ Hollywood ផ្ដើមពីរឿងអាស្រូវនេះហើយគឺស្ត្រីរងគ្រោះហាក់បានកំឡុងចិត្តអ្វីម្យ៉ាងនាំគ្នានិយាយទម្លាយរឿងរ៉ាវជាច្រើនករណីហើយក្នុងចំណោមនោះគឺមានករណីលោក Roy Moore នេះតែម្ដងយោងតាមការស្ទាបស្ទង់មតិរឿងអាស្រូវចុងក្រោយនេះបានធ្វើឲ្យលោក Roy Moore ខាតសម្លេងឆ្នោតមិនស្ទើរទេសភ័ណ្ឌជាពិសេសគឺសម្លេងឆ្នោតពីមនុស្សស្រីមួយវិញទៀតអ្នកធ្លាប់គ្រប់គ្រងបក្សសាធារណរដ្ឋកាលពីលើកមុនលែងមានជំនឿចិត្តនឹងបេក្ខជនម្នាក់នេះហើយភាគច្រើនគេមិនបានទៅបោះឆ្នោតទេទើបធ្វើឲ្យសម្លេងឆ្នោតខាងគណៈបក្សប្រជាធិបតេយ្យនឹងបានច្រើនជាងជាលោកប្រធានាធិបតី Donald Trump បានចេញមុខមកគាំទ្រលោក Roy Moore ធ្វើបំមានរឿងអាស្រូវផ្លូវភេទនេះក៏ដោយហើយផ្ទុយទៅវិញលោកប្រធានក្រុមសមាជិកព្រឹទ្ធសភាមកពីបក្សសាធារណរដ្ឋមិនពេញចិត្តនឹងបេក្ខភាពរបស់លោក Roy Moore នេះទេនេះសរបង្ហាញអំពីការបែកបាក់ផ្ទៃក្នុងរបស់បក្សសាធារណរដ្ឋហើយមិនថាអញ្ចឹងពិសេសបាទសភ័នពិតមែនហើយសមាជិកគណៈបក្សសាធារណរដ្ឋមួយចំនួនធំមិនគាំទ្រលោក Roy Moore នេះទេបន្ទាប់ពីបែកធ្លាយរឿងអាស្រូវភ្លឺភេទនេះភ្លាមលោក Mitch McConnell ប្រធានក្រុមសមាជិកព្រឹទ្ធសភារបស់គណៈបក្សសាធារណរដ្ឋបានទាមទារឲ្យលោក Roy Moore នោះត្រូវតែដកបេក្ខភាពចេញភ្លាមចំណែកលោកប្រធានាធិបតី Donald Trump វិញកាលពីដំបូងពេលបែកធ្លាយរឿងអាស្រូវភ្លាមហាក់នៅស្ទាក់ស្ទើរមិនហ៊ានចេញមុខគាំទ្រឬក៏ទាមទារឲ្យបដូរបេក្ខជនទេតែទីបំផុតគៀកថ្ងៃបោះឆ្នោតមែនទែនលោក Donald Trump បានសម្រេចចិត្តគាំទ្របេក្ខជនលោក Roy Moore នេះហើយអះអាងថារឿងអាស្រូវភ្លឺភេទដែលផ្ទុះឡើងគឺជារឿងប្រឌិតដើម្បីបង្កាច់បង្ខូចបេក្ខជនលោក Roy Moore តែប៉ុណ្ណោះនេះជាការលេងមួយចានទឹកមួយចានគោកយ៉ាងប្រថុយរបស់លោក Donald Trump សុភ័ណ្ឌអ្នកវិភាគលើកឡើងថាលោក Donald Trump សង្ឃឹមថាការគាំទ្ររបស់គាត់នឹងអាចកោះរំលើងភ្លុកទឹកភ្លុកដីរបស់អ្នកគាំទ្របក្សសាធារណរដ្ឋនៅរដ្ឋ Alabama ក៏ប៉ុន្តែលោក Donald Trump គាត់បានមើលស្រាលអ្នកគាំទ្របក្សសាធារណរដ្ឋដែលមាននិន្នាការកណ្ដាលនិយមភាគច្រើនពួកគេនៅស្រឡាញ់គណៈបកនេះមែនតែពួកគេមិនមែនផ្កាប់មុខគ្រប់គ្រងធ្វើតាមលោក Donald Trump ទៅគ្រប់គ្រងបេក្ខជនដែលមានរឿងអាស្រូវរំកោះនោះទេបរាជ័យនេះជាបរាជ័យកើតពីភាពមិនចុះសម្រុងគ្នារបស់គណៈបកសាធារណរដ្ឋជានេះទៅទៀតលោក Steve Bannon អតីតទីប្រឹក្សាយុទ្ធសាស្ត្ររបស់លោក Donald Trump បានបរិហារឋានៈដឹកនាំកណ្ដាលរបស់គណៈបកសាធារណរដ្ឋថាជាអ្នកធ្វើឲ្យលោក Roy Moore នេះចាញ់ឆ្នោតព្រោះមិនបានជួយទំនុកបម្រុងផ្នែកថវិកាក្នុងពេលឃោសនាចំណែកលោក Joseph Holmes មន្ត្រីគណៈបកសាធារណរដ្ឋបានលើកឡើងថា
ทาธรรมดาตีแต่การนายืงปลดถอยรุ่นไปกับจุนเหมือนเนี่ยเอาดำนางปะเตียงได้ไปกับจุนนุบองก้อปัญหาขนมปะเฮาเหมือนมีนการความโตรใจกับชานปีปะนุปราเจยปรากฏจิตเจ้าหมกเลือกขณะปะเตียงมูแต่มาดองจับปิเซตากาบัดบองอัสนะประสพีเนรอดอาลาบามาระบักขณะปะสาธิรณะอรวรรณีเป็นนี้อายบองก้อพอลวิบะเอาไว้คลาเตดาลขณะปะนี้กดด้วยเชียรอทับปิบาลรบาลูโดนัลด์ทรัมบาสพอนครูธนาสำหรับลูกโดนัททรัมคือเนยกระบายนังจะมอกแต่มาดองครูธาเนยประสพีปัจจบอนสมาชิกประสพีหมอกปีกนาปะสาธินารถเลือกสมาชิกประสพีหมอกปีกนาปะประชิดทบไตแต่ปีเนี่ยกุดคือหาสมุยตัวหนึ่งสายสปรัมบุญไอ้เลยจันอ้อมุยเทียดโดยเช่นคือเนยเขาขณีตายมุยอัสนะปนนอแต่อย่างน้าปะประชิดทบไตก็เหมือนเตยอ้อเลื่อนไปได้ครูเตยยกเช่นเนี่ยอากาศบอชนาวเนยตามรับเซมเซนอย่างหาอินาดัมเบเรซากับไอจำนวนดับเนยตามรถได้กาปีกาบอชนาวประทินทบไตบ้านบ่อยออยลูกโดนัททรัมบันทามปีนี้ปะประชิดทบไตเตอร์ดันดามโยกกับไอ้ไทม์ปีตีดบัตามการุมปึงตกปะประชิดทบไตสังคมอาชนะชราในรัฐอาริโซนาในรัฐเนวาดาแต่อย่างนั้นชื่อจุ่มเนี่ยบอกขณะปะประชิดทบไตในรัฐอาลาบามาได้กิสควาทาจิรัตไตแต่ความตระหนักขณะปะสาธารณรัฐนี้คือเชื่อสัญญาอาสันมุ่ยโดยลูกโดนัททรัมสันตุนี้อาจหนึ่งเมียนบนต่อหอยการแต่ครั้งในขนมปีบอชนาวสมาชิกสภีดำนางเปียกันดานในชนาปีปอนดับประบายขามุกนี้ขนมสภีดำนางบาสันจิปะประชิดทบไตชนะบ้านมาเผยบุญกับไอเทียตคือมีในทาลูกโดนัททรัมอาจยังบัดบองสเพียแตงปีระบอมเล็กแต่มาดองบาออดสเพียแตงปีมีในทางการวิธีนโยบายทุกกำนายตำรวจระบอลูกโดนัททรัมแตงอ้อหนึ่งแคลเตอร์ให้ไว้ได้จากการพูดบารมทอมจึงเกณฑ์ลูกสะพานคือสเพียดำนางหนึ่งประสิทธิอาจหนึ่งรวมคณีทุกนิติวิธีตุ่มและลูกโดนัททรัมมุ่นอนาคตถาบานได้สะพานเอาคนปีใส่จมพัวบารอันตรากรมในที่นี้เอเรฟีบอดยกกะในเปิดด้านสถานการณ์นโยบายกำปองลางกำดังมีการเลือกลางทาปรอดขมายโดยจีมันจับอารามนังมีนปฏิกรรมจมพูเรงประเทศชีตโดยเป็นมนมนุเตแต่ปรอดปิเซยูวิจุนยีทามันโดยชนะเตปีปลุกปุกควัดกำปองแต่บารามนังบ้านจะใช้ปีไปในฮานี้นึกขนมครูซากรอนแต่เหมือนบ้านบังฮันชีสาธิรณะปนอสมิเชสดาบัตโยกาบอเอ็มนาวันได้เชกาจับใส่ลังวิงโดยที่ยังดังหายทางปัญหาในโยบายในปีปัจจุบันนี้บ้านฝืออ้อมาเตจีรันระจิตเจริญมีนปฏิกรรมปรอดคลาในกลายประเทศบ้านฝืกาตวาปรอดในครองสโลกหะมีนสังกรรมเพียบสงบสงัดปีข้างกลายกบันไดปุกอดบ้านในเยธากำปองตามดานอย่างยกจตดะปีสถานการประเทศจีนี้เนี่ยคลาทางมันเติมแต่ตามทานุเตปุกอดปลุยบารอมติดพองนี่จีสำเร็จระบายุวิจุนมันเนี่ยได้เกิดทาปัญหาในโยบายจีเรื่องประเทศจีนหาวิดูจีบายได้กอดเติร์กตะตูเตียนประจำทางไหนอันจังขยมตอนให้ยมจีมวยนึงมืดแผลได้ขยมทรับชัวไปยมอ่อนอายเวียนหลายยุวิจุนจีรวมแต่งอ้อบ้านบนได้สำนักขยมตอนยัยเตอร์เรื่องนโยบายวิปรีบานโดยจีเรื่องการได้ยังยามบายจึงพี่ผัวอ่อนบ้านพี่ผัวอสถานอภิบจีบเสสถานอภิบไปปัจจุบันนั่นคือจีสถานอภิบมวยสำนักขยมคือยมช่องต่างตาอันนั้นเวียนกับพงแต่มีเรื่องไอการมีล่างเลือกปีกาตามดานเลือกปีกาปรุยบร้อมปรอดเซนตีสในเยธาสถานกาปัจจุบันนี้มันอาจเอาปุกอดในเยใจเนื้อไว้ได้กอดมือเคยหนุ่มตีบ่ตามปรอดมันเนี่ยในขนมติกรงพนมปิ้งเรื่องนโยบายในปีปัจจุบันนี้กอดบ้านเตรมตามดานหนึ่งบานในเยจุเจคณีในขนมครูซาไต่ปนอก็ปัจจัยมันอาจจะเยจังมากราสมบัยแต่ตามเฟซบุ๊กนู่นการในโยบายสกติรองไงนี่คือมันอาจจะเยบานโดยจมฮอตเลยเยโดยเลี้ยงคลายคลายเกวังนั่งจะมาตามเฟซบุ๊กจะมือเตะแต่ถึงทายังจังมันเตะตือบองโอนอาเทียนการได้ปลดมันอาจจะเยจังหมกขังกราพิเศษการบรรจัยมาเตะอยู่บอลเนื้อเลือบรรดาสังคมเฟซบุ๊กนู้เนี่ยคลาสก็โยธาจิกาเผยคลาสอยู่ระบบปรอดปนใต้ก็มีมาเตะคลาสบานมือเคยเซนบินิบานมือเคยทาปรอดมันบานเยจังมันแมนเมียนในทาปรอดคลาสอยู่ตีแต่สกรรมเพียบแบบนี้จิกาบางฮันปีเพียบจัดตุ้มระบบปรอดขนมกาโจรวมจำในดอสไรปัญหาประเทศจีนอยู่ตียุบจุนมันเนี่ยได้กำปองศึกษาในขนมสกอวิจัยผู้เหมือนพนมปิงกอดบานนิยธาเพียบซิมสงัดหรือการบรรจัยมันเตะใบเมียนสลทอกรุบเสร็จเนี่ยเดตัยคือจีจำนวนวิจิมียนได้ปรอดหะบานดาวเลือนเชียงเนี่ยนโยบายติดเตียนเคยแต่ตับจับจีปรอดคือก่อนสับสัตว์อ่อนนะปัจจัยยมทัวร์การสติปตรงเตยมันแมนก็สับสัตว์ในสากัดเพย์คลาดเตยในซาแต่เกี่ยหัตถ์กับฮับในการอยู่ดังรบกวนนั่งวิมินพิบจัดตุ่มบ่าจังยังยีตาปิมนจีปรอดในเมกเซย์เนี่ยนโยบายในเมกเซย์แต่เรา
រដ្ឋថ្ងៃនេះអ្នកនយោបាយនៅតែគ្មានខ្ចីប៉ុន្តែប្រជាពលរដ្ឋគឺគាត់បែរជាចាស់ទុំវិញដោយសារតែគាត់គេហៅថាគាត់ក្តោបក្តាប់ព័ត៌មានមករហូតចឹងទៅធ្វើឲ្យទឹកចិត្តរបស់គាត់ហ្នឹងគឺមិនងាយនឹងប្រែប្រួលទេតែគាត់រងចាំឱកាសទោះបីជាមិនបានបញ្ចេញមតិជាចំហតែពលរដ្ឋពិសេសយុវជនបាននិយាយថាពួកគាត់បានត្រិះរិះពិចារណារឿងប្រទេសជាតិនេះបែបឆ្លាតជាងមុនឆ្លាតគឺការតាមដានគ្រប់ព័ត៌មានមិនចេះតែជឿលើការនិយាយពីភាគីណាមួយតែពួកគាត់មើលទង្វើរបស់អ្នកនយោបាយហើយជឿលើការគិតពិចារណារបស់ខ្លួនអ្នកមានគំនិតគិតថាស្ដាប់ឲ្យបានច្រើនស្ដាប់សងខាងភាគច្រើនគឺជាយុវជនជានិស្សិតយុវជនដែលបានជួបសម្ភាសពួកគាត់បានបញ្ជាក់ដូចនេះយុវជនឥឡូវហ្នឹងតាមតែខ្ញុំមើលទៅគាត់ភាគច្រើនគាត់មានព័ត៌មាននៅក្នុងខ្លួនច្រើនគាត់ទទួលបានព័ត៌មានច្រើនហើយដូចចឹងទៅគាត់មានការគិតស៊ីជម្រៅអាចថាយើងអាចនិយាយថាការគិតរបស់គាត់រៀងល្អជាងមុនហើយទៅលំទលាជាងមុនអញ្ចឹងការសម្រេចចិត្តរបស់គាត់ហ្នឹងខ្ញុំគិតថាល្អច្រើនជាងមុនអាចជ្រើសរើសអ្នកនយោបាយណាដែលធ្វើល្អច្រើនជាងនិយាយល្អខ្ញុំគិតថាអញ្ចឹងខ្ញុំជឿជាក់បើអ្នកនយោបាយគួរតែមានគំនិតចាស់ទុំជាងមុនអញ្ចឹងណាគាត់ជាគំរូអាចធ្វើជាគំរូជា role model សម្រាប់យុវជនឲ្យយុវជនរៀនសូត្រតាមអនុវត្តតាមអញ្ចឹងទៅប្រទេសជាតិមានការរីកចម្រើនអញ្ចឹងនិយាយថាវាបញ្ហាវាអត់សូវស្រួលទេអញ្ចឹងខ្ញុំមានការព្រួយបារម្ភនិយាយថាពេលដែលខ្ញុំស្ដាប់ទាំងសងខាងហើយខ្ញុំយកមកពិចារណាទៅលើទាំងពីរខ្ញុំមិនអាចស្ដាប់តាមម្ខាងពេលខ្លះពួកគាត់និយាយពួកគាត់មាននិយាយល្អអត់មើលពីសកម្មភាពពួកគាត់ផលប៉ះពាល់ពីសកម្មភាពពួកគាត់ទេពួកគាត់តែគិតតែពីនិយាយថាពួកខ្លួនគាត់ល្អអីអញ្ចឹងប៉ុន្តែសកម្មភាពពួកគាត់ជាក់ស្ដែងផ្សេងអញ្ចឹងទៅយើងត្រូវការមើលសកម្មភាពឥឡូវយុវជនគេអាចប្រើនៅខួរក្បាលគេច្រើនគេរៀនបានច្រើនគេម្យ៉ាងមួយទៀតគឺតកតនឹង social media ប្រព័ន្ធផ្សព្វផ្សាយសង្គមគឺមានឥទ្ធិពលមែនតើវាបង្ហាញអំពីការពិតនៅក្នុងសង្គមតែម្ដងឥឡូវទូរស័ព្ទសម័យឥឡូវគេមានទូរស័ព្ទទំនើបមួយមួយយើងអាចស្ដាប់វិទ្យុឬក៏បើកព័ត៌មានតាម Facebook អីបានច្រើនដោយខុសពីមុនព័ត៌មានជារឿងសំខាន់ដែលនាំឲ្យបរិវត្តមានការពិចារណាត្រឹមត្រូវយុវជនមួយចំនួនបាននិយាយថានៅពេលក្រុមគ្រួសារពួកគេមិនអាចទទួលបានព័ត៌មានពិសេសអ្នកនៅទីជនបទដែលខ្វះប្រភពព័ត៌មានខ្វះការទទួលព័ត៌មានគ្រប់ជ្រុងជ្រោយកូនចៅរបស់ពួកគាត់ដែលបានឡើងមករៀនឬធ្វើការនៅភ្នំពេញតែងតែនាំព័ត៌មានពីភ្នំពេញទៅជនបទនៅពេលដែលពួកគាត់មានឱកាសទៅលេងស្រុកម្ដងនោះយុវជនដែលមករៀននៅភ្នំពេញធ្វើការនៅភ្នំពេញបានក្លាយជាប្រភពព័ត៌មានមួយសម្រាប់គ្រួសាររបស់ពួកគេនៅជនបទការជជែកគ្នានៅក្នុងរង្វង់គ្រួសារតែងតែធ្វើឡើងនៅពេលដែលមានការជួបជុំគ្នាម្ដងនោះពេលខ្លះជជែកគ្នានៅក្នុងគ្រួសារដែរចាដោយគ្រួសារបងព្រោះដោយសារតែគ្រួសារខ្លះគាត់អត់ចូលចិត្តក្នុងការជជែកទេព្រោះគាត់មានអារម្មណ៍ថាខ្លាចចាហើយគ្រួសារទៀតគាត់អូផែនសម្រាប់កូនហ្មងដែលគាត់អាចជជែកបានហើយអាចថាមានចំណេះដឹងអីថ្មីថ្មីអាចជជែកមួយគ្រួសារបានដូចអត់មានអញ្ញាធមទេបងព្រោះពេលយើងជជែកគឺនៅក្នុងគ្រួសារធម្មតាយើងមិនទៅក្តោងក្តាងអីលឺខ្លាំងហ្នឹងចាក៏មានដែរសម្រាប់យុវជនដែលមានឱកាសបានមកសិក្សានិងធ្វើការត្រឹមទីរួមខេត្តនីមួយៗនៃប្រទេសកម្ពុជាមិនបាច់មកដល់ទីក្រុងភ្នំពេញនោះទេត្រឹមទីប្រជុំជននៅក្នុងខេត្តក៏ពួកគេអាចមានព័ត៌មានច្រើនសម្រាប់នាំទៅភូមិរបស់គេដែរទីរួមខេត្តគឺជាទីប្រជុំជនសំខាន់របស់ខេត្តនីមួយៗហើយនៅទីនោះមានសេវាទូរស័ព្ទសេវាអ៊ីនធឺណិតធនធានមនុស្សក៏សម្បូរប្រភពព័ត៌មានក៏មិនខ្វះមិនខុសពីទីក្រុងភ្នំពេញប៉ុន្មាននោះទេដូច្នេះហើយកូនចៅអ្នកស្រុកដែលមានឱកាសមករៀនឬធ្វើការនៅត្រឹមទីរួមខេត្តក៏ពួកគេអាចនាំព័ត៌មានពីរឿងប្រទេសជាតិទៅប្រាប់ក្រុមគ្រួសាររបស់គេនៅជនបទដែរនេះជាយុវជនម្នាក់នៅក្នុងខេត្តកំពង់ធំហើយគាត់បានមករៀនទីរួមខេត្តនេះជាញឹកញាប់គាត់តែងតែនាំព័ត៌មានប្រទេសជាតិទៅឲ្យក្រុមគ្រួសារគាត់បានដឹងតាមរយៈទូរស័ព្ទដៃនៅពេលដែលកូនគាត់ឆែកព័ត៌មាន Facebook ទៅឃើញព័ត៌មានប្លែកទៅគឺកូនគាត់និយាយគាត់ស្ដាប់និយាយរួមយុវជនស្ទើរតែ 100% លើ Facebook ផងបាទបារម្ភគឺបារម្ភប៉ុន្តែឲ្យនិយាយចេញទៅក្រៅគឺអត់ហ៊ានទេក្នុងនាមជាយុវជនម្នាក់ដោយសារខ្ញុំសង្កេតឃើញថានយោបាយនៅកម្ពុជាឬក៏ស្ថានភាពឥឡូវវានិយាយថាវាបញ្ហាវាអត់សូវស្រួលទេបើទោះបីជាស្ថិតក្នុងការតាមដានបែបស្ងាត់ស្ងៀមតែបរិវត្តជាពិសេសយុវជនមិនចង់ឃើញប្រទេសជាតិមានចំនួនខាតបងប្រយោជន៍ជាតិហើយបរទេសជាអ្នកចំណេញនោះទេជាការភ័យខ្លាចគឺខ្លាចស្រុកទេសមានសង្គ្រាមតែម្ដង RFI
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងជិតឈានចូលដល់ទីបញ្ចប់មុននឹងបញ្ចប់នេះខ្ញុំសូមរំលឹកជូនព័ត៌មានសំខាន់សំខាន់ឡើងវិញអង្គភាពប្រជាងអំពើពុករលួយបានប្រកាសឲ្យសមាជិកអតីតគណៈបកសង្គ្រោះជាតិទាំងអតីតក្រុមតំណាងរាស្ត្រនិងសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌនិងឃុំសង្កាត់ចូលមកប្រកាសទ្រព្យសម្បត្តិនិងបំណុលឲ្យបានគ្រប់គ្រប់គ្នាតាមច្បាប់កំណត់នេះបើតាមសេចក្តីជូនដំណឹងរបស់អង្គភាពប្រជាងអំពើពុករលួយនៅថ្ងៃទី11ធ្នូចំណែកអតីតជនខ្ពស់របស់គណៈបកប្រឆាំងវិញចាត់ទុកថានេះគឺជារូបភាពគំរាមកំហែងដល់សមាជិករបស់ខ្លួនក្រោយពីពួកគេបានអស់តំណែងទៅហើយលោកអមនយោរដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី13ធ្នូនេះបានណែនាំឲ្យមន្ត្រីនគរបាលជាតិនៅទូទាំងប្រទេសបន្តចុះពន្យល់ដល់ប្រជាពលរដ្ឋជុំវិញវិធានការរបស់រដ្ឋាភិបាលកម្ពុជានិងតុលាការកំពូលទៅលើលោកកឹមសុខានិងគណៈបកសង្គ្រោះជាតិនៅពេលកន្លងមកបើតាមលោកអមនយោរដ្ឋមន្ត្រីនៅមានប្រជាពលរដ្ឋមួយចំនួននៅមិនទាន់យល់នៅឡើយសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណាប់ជាថ្មីម្ដងទៀតការដាក់ចេញនៅបទបញ្ជាថ្មីនេះគឺធ្វើឡើងនៅក្នុងពេលដែលលោកអបនយោរដ្ឋមន្ត្រីសខេរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញជាអធិបតីភាពក្នុងពិធីបើកសន្និបាតប៉ុស្តិ៍នគរបាលនៅទូទាំងប្រទេសដែលបានធ្វើឡើងនៅឯមជ្ឈមណ្ឌលកោះពេជ្រកាលពីព្រឹកថ្ងៃទី13ខែធ្នូដោយមានការចូលរួមពីកងនគរបាលប៉ុស្តិ៍មកពីទូទាំងប្រទេសបើតាមលោកអបនយោរដ្ឋមន្ត្រីសខេថាក្រោយពីពេលដែលតុលាការកំពូលបានរំលាយគណៈបក្សសង្គ្រោះជាតិមកមានសាធារណជននិងប្រជាពលរដ្ឋជាច្រើនបានយល់ច្បាស់អំពីកំហុសឆ្គងរបស់លោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិក៏ប៉ុន្តែនៅមានប្រជាពលរដ្ឋមួយចំនួនទៀតដែលក្នុងនោះក៏មានអ្នកប្រកាន់និន្នាការនយោបាយផងដែលនៅមិនទាន់យល់អំពីសភាពការនយោបាយនៅកម្ពុជានោះនៅឡើយទេជាពិសេសគឺទាក់ទងទៅនឹងករណីរបស់លោកកឹមសុខាដែលបានធ្វើឲ្យប៉ះពាល់ដល់សន្តិសុខរបស់ប្រទេសបើតាមលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃរូបនេះមន្ត្រីនគរបាលជាតិនិយាយជារួមនិងនិយាយដោយឡែកគឺមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលដែលត្រូវធ្វើការងារផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋសូមឆ្លៀតពន្យល់និងបកស្រាយឲ្យប្រជាពលរដ្ឋនៅថ្នាក់មូលដ្ឋានបានដឹងអំពីវិធានការរបស់រដ្ឋាភិបាលកម្ពុជានិងតុលាការកំពូលនេះគួរជំរុញជូនថាតុលាការកំពូលបានចេញសេចក្តីសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី16ខែវិច្ឆិកាខណៈដែលលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិត្រូវបានអាជ្ញាធរកម្ពុជាចាប់ខ្លួនកាលពីរំលងយប់ថ្ងៃទី3ខែកញ្ញាពីបាក់ក្បត់ជាតិគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយហើយមន្ត្រីជាន់ខ្ពស់គណៈបក្សប្រឆាំងចំនួន118នាក់ត្រូវបានហាមឃាត់មិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំចំណែកឯលោកកឹមសុខាកំពុងជាប់ពន្ធនាគារដែលគិតមកទល់នឹងពេលនេះគឺមានរយៈពេល700ថ្ងៃមកហើយសម្រាប់រដ្ឋាភិបាលសកម្មភាពរបស់លោកកឹមសុខានិងគណៈបក្សសង្គ្រោះជាតិនៅតែជាសកម្មភាពធ្ងន់ធ្ងរដែលមិនអាចអត់អោនឲ្យបានប៉ុន្តែសម្រាប់អតីតគណៈបក្សសង្គ្រោះជាតិវិញសកម្មភាពរបស់ខ្លួននាពេលកន្លងមកมันមានបំណងធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលកម្ពុជានោះឡើយយ៉ាងណាក៏ដោយមកទល់នឹងពេលនេះអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិភាគច្រើនកំពុងធ្វើសកម្មភាពគៀងគរឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធមកលើរដ្ឋាភិបាលទីក្រុងភ្នំពេញដើម្បីទាមទារឲ្យមានការដោះលែងលោកកឹមសុខានិងអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិបើកដំណើរការឡើងវិញចំណែកក្លឹបអ្នកឆ្លើយឆ្លងព័ត៌មានអន្តរជាតិប្រចាំនៅប្រទេសថៃបានចាត់ទុកប្រជាធិបតេយ្យនៅកម្ពុជាថាបានរលាយរលត់ហើយហើយការបញ្ចេញមតិត្រូវបានរាំងខ្ទប់នេះគឺជាការលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃពុធនេះការដែលបានលើកឡើងដូចនេះគឺដោយសារតែមានការរំលាយគណៈបក្សសង្គ្រោះជាតិនឹងការចាប់ខ្លួនលោកកឹមសុខាដាក់ពន្ធនាគារជាមួយគ្នានេះក្លឹបអ្នកឆ្លើយឆ្លងព័ត៌មានអន្តរជាតិនេះក៏បានលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ក្រាបលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងអង្គការសង្គមស៊ីវិលជាច្រើនប៉ុន្តែសម្រាប់មន្ត្រីរដ្ឋាភិបាលកម្ពុជាជាញឹកញាប់តែងតែបកស្រាយថារាល់ចំណាត់ការទៅលើបកប្រឆាំងនឹងសង្គមស៊ីវិលគឺជាការអនុវត្តច្បាប់របស់កម្ពុជាដែលឯកព័ត៌មានអន្តរជាតិវិញសហរដ្ឋអាមេរិកបានប្រកាសនៅថ្ងៃអង្គារម្សិលមិញត្រៀមខ្លួនជាស្រេចចូលចរចាជាមួយនឹងកូរ៉េខាងជើងដោយគ្មានលក្ខខណ្ឌអ្វីជាមុនទាំងអស់ប៉ុន្តែកម្មវិធីចម្បងរបស់អាមេរិកគឺធ្វើយ៉ាងណាឲ្យកូរ៉េខាងជើងបោះបង់កម្មវិធីនុយក្លេអ៊ែរយោធាដែលប្រើគ្រប់មធ្យោបាយទាំងអស់នេះបើតាមប្រសាសន៍រំលឹករបស់លោកប្រមុខការទូតអាមេរិក Rex Tillerson ចំណែកលោកប្រធានាធិបតីទូគីអេដូកាន់បានបើកកិច្ចប្រជុំកំពូលនៃអង្គការសហប្រតិបត្តិការអ៊ីស្លាមនៅថ្ងៃទី13ធ្នូនេះនៅក្នុងទីក្រុងអ៊ីស្តង់ដើម្បីជជែកអំពីបញ្ហាយេរូសាឡឹមដោយមានប្រមុខរដ្ឋាភិបាលជាង20ប្រទេសបានចូលរួមលោកប្រធានាធិបតីចង់ប្រមូលផ្តុំពិភពអារ៉ាប់ជាធ្លុងមួយស្រ័យប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់លោកដូណាល់ Trump កាលពីសប្តាហ៍មុនទទួលស្គាល់ក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលយើងបញ្ចប់ការសង្ខេបព័ត៌មានរបស់យើងនៅថ្ងៃនេះនិយាយពីសភាហ្វីលីពីននៅថ្ងៃពុធនេះ
បានអនុម័តយល់ព្រមបន្តច្បាប់អញ្ញាសឹកមួយឆ្នាំទៀតនៅលើកោះមីនដាណាវភាគខាងត្បូងប្រទេសហ្វីលីពីននៅក្នុងការគ្រប់គ្រងដំណោះស្រាយរបស់លោកប្រធានាធិបតីរ៉ូទីហ្គោឌូតេចំពោះបញ្ហាក្រុមមូស្លីមជ្រុលនិយមនេះបើតាមសេចក្តីរាយការណ៍នៅថ្ងៃពុធនេះបន្ទាប់ពីកិច្ចប្រជុំសភាពេញអង្គក៏ប៉ុន្តែក្រុមអ្នកប្រឆាំងវិញបាននិយាយថារយៈពេល1ឆ្នាំនេះវាហាក់ដូចជាយូរពេកចំពោះចំណាត់ការនេះលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានជញ្ជូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា